សារធារធិធអុយរ៉ាញូមរលីគឺជាផលិតផលពាក់កណ្ដាលសម្រាប់ដ៏សំខាន់នៃសារធារធិធអុយរ៉ាញូមដែលបានចម្រាញ់វាជាអ្វីដែលនៅសេះសាល់បន្ទាប់ពីអុយរ៉ាញូមធម្មជាតិបានឆ្លងកាត់ដំណើរការនៃការប្រាប់ប្រាស់ផលិតអាវុធនុយក្លេអ៊ាឬអន្តរិយនុយក្លេអ៊ាខណៈវាមានវិទ្យុសកម្មនៅពេលធ្វើឲ្យរឹងវាមានប្រតិកម្មតិចជាងអុយរ៉ាញូមក្នុងតម្រងធម្មជាតិរបស់វា បន្ទាប់ពីឆ្លងកាត់ដំណាក់ការចម្រាញ់វាត្រូវចំណាយពេលប្រហែល1លានឆ្នាំដើម្បីឲ្យការផលិតនេះមានស្ថេរភាពនិងឈានដល់លំនឹងវិឈិតកម្ម ផលិតផលប្រភេទកដាលសម្រាប់នេះនឹងត្រូវបានប្រើប្រាស់ក្នុងវិស័យជាច្រើននៃជីវិតធម្មតាដែរសារធាតុអុយរ៉ាញូមរលីត្រូវបានគេរកឃើញនៅក្នុងទូររ듐ឧបករណ៍ថតកាមេរ៉ាសម្ភៃ X មួយចំនួននិងខែលសម្រាប់ការពិសោធន៍ដោយវិទ្យុសកម្មនៅមន្ទីរពេទ្យវាក៏ប្រើជាចំពោះទូកុងតឺន័រដែលបត់កនិងដឹកជញ្ជូនសារធាតុវិទ្យុសកម្មផងដែរ ប្រទេសជាច្រើនរួមទាំងរុស្ស៊ីសហរដ្ឋអាមេរិកនិងចក្រភពអង់គ្លេសមានគ្លៀងផ្ទុកសារធាតុអុយរ៉ាញូមរលាយហើយប្រាជ្ញាវាសម្រាប់ក្រពះកោសិកាការប្រាជ្ញាសារធាតុអុយរ៉ាញូមរលាយក្នុងសពាពុតមិនមែនជារឿងថ្មីឡើយហើយជាការអនុវត្តសម្រាប់ចក្រភពអង់គ្លេសអរិយយាទីលជាច្រើនទស្សវ័ន្តបដាប៉ុន្តែគាត់សំគាល់ថាសារធាតុ អឺរញ្ញោមរលាយដែលអាចបង្កកាខោចខាតវិជុសកម្មធូនធ្ងរប្រសិនបើវាជ្រាបចូលក្នុងខ្លួនវាត្រូវបានផ្សារភ្ជាប់ទៅនឹងការកើនឡើងនៃករណីជំងឺមហារីកការកើនឡើងអត្រាពិការភាពពីកំណត់នៅក្នុងរំបានសង្គ្រាមនិងជំងឺផ្សេងទៀតហើយប្រសិនបើវាចូលទៅក្នុងរាងកាយនោះឧទាហរណ៍តាមរយៈអំបីក្រពបឬស្រូបទូលីវាអាចជ្រាបចូលទៅក្នុងសូដនិងសរីរាង្គសំខាន់សំខាន់ តើក្របរថក្រោះអ៊ុយរ៉ាញោមរលីយ៍នេះដំណើរការដោយរបៀបណាសារធាតុអ៊ុយរ៉ាញោមរលីយ៍អាចត្រូវបានប្រើក្នុងក្របរំសៀវដូចជាក្របរថក្រោះជាដើមព្រោះវាមានសមត្ថភាពជ្រាបចូលស្រទាប់ពិសដៃខ្លះៗដោយសារតែក្របមានផ្ទុកសារធាតុវិទ្យុសកម្មអាវុធគឺរឹងនិងក្រាស់មិនគួរជាបន្តបើកវាអាចផ្ដល់នូវប្រសិទ្ធភាពខ្ពស់ក្នុងការទម្លុះគ្រឿងចាក់ធន់ធ្ងន់ជាងក្របរថក្រោះធម្មតា អ៊ុតិហោវាក្រាស់ជាងសារធាតុសំណរជិត២ដងហើយធ្វើឲ្យវាខ្លាយជាក្របដែលមានប្រសិទ្ធភាពខ្ពស់ជាងសារធាតុអូរីញោមរលីងនេះមាននៅក្នុងប្រអប់ពះដៃផ្ដុកនៅលើក្បាលក្របដើម្បីទម្លុះរត់ពះដៃក្រាស់ៗពេលបាញ់ក្របរលតមុកហើយក្បាលក្របផ្ទុះនៅកណ្ដាលអាកាសក្បាលក្របអូរីញោមរលីងអាចរុញទម្លុះរត់ពះដៃធន់ធន់ គោលបំណងគឺដើម្បីសម្រាប់មនុស្សនៅក្នុងរົດភេតដៃក្រាស់ៗទាំងអស់នោះបាទវិមាត្រទីក្របរាប់អានបាទនេះតែកតែទៅនឹងអ្វីទៅដែលជាក្របអុយរ៉ាញូមរលាយហើយថាតើក្របនេះវិគ្រោះធ្នាក់កម្រិតណាព្រោះថាក្របនេះត្រូវបានប្រប្រាស់នៅក្នុងរົດ Cross Challenger 2របស់អង់គ្លេសដែលត្រៀមផ្ដាល់ឲ្យអ៊ុយក្រែនហើយច្បាស់ណាស់ថាក្របប្រភេទនេះនឹងធ្វើឲ្យមានការបម្រើបំរួលសង្គ្រាមរវាងរុស្ស៊ីនឹងអ៊ុយក្រែន ហើយរុស្ស៊ីក៏បានសំដែងការប្រូចបារម្ភមិនស្ទើរដែរហើយថានឹងកំតិកប្រភេទក្របទាំងអស់នេះប្រសិនបើអង់គ្លេសបញ្ជួនមកអ៊ុយក្រែនមែននោះហើយជាការកាត់សុខគាត់ឃើញថាបើទៅប្របីជារុស្ស៊ីតែងតែប្រមានអញ្ចេះមួយអញ្ចេះមួយក៏មិនមែនក៏បតែលោកខាងលិចបច្ចុប្បន្ននេះហាក់បីដូចជាមិនញញើតទៅនឹងការគំរាមរបបរុស្ស៊ីទេរុស្ស៊ីចេះតែគំរាមលោកខាងលិចចេះតែបដិសអោយជាក់ស្ដែងតែតែនេះជាងឃើញថាភាសាពិភពអឺរ៉ុបបានស្រសរូគ្នាដើម្បីបញ្ជួន ក្រកំភ្លើងធំរហូតដល់ទៅ1លានគ្រាប់ឯណោះបាទអញ្ចឹង1លានគ្រាប់គឺជាចំនួនមួយដកច្រើនហើយជាអ្វីដែលអ៊ុយក្រែនកំពុងតែមានតម្រូវការចាំបាច់សម្រាប់ធ្វើការវាយបកទៅកាន់តរុស្ស៊ីវិញព្រោះថានៅទីខារដៅនេះម្នាក់ម្នាក់នឹងគឺថាត្រីមរួចអស់ទៅហើយថានឹងមានការប្រយុទ្ធប្រុងត្រីធំណាស់មួយជាពិសេសគឺថាអោយតែអ៊ុយក្រែនបានទទួលនៅគ្រឿងសពាវត្តពីលោកខាងលិចគ្រប់គ្រាន់ហើយនោះនឹងមានការវាយបក តបរុស្ស៊ីវិញចាក់ជាមិនខានហើយបច្ចុប្បន្ននេះគឺអ៊ុយក្រែនកំពុងតែទប់ខ្លាំងណាស់នៅទីក្រុងបាខម៉ូតណាក៏ប្រុសថាតំបន់នេះគឺជាច្រកពិសេសមួយបើសិនជាអ៊ុយក្រែនមិនអាចទប់បានទេបង្កលក្ខណៈងាយស្រួលដល់តបរុស្ស៊ីក្នុងការចូលលុកលុយតំបន់ដុនបាសបន្ថែមទៀតបាទអញ្ចឹងហើយតបអ៊ុយក្រែនមិនទុបីជារងការវិបហាយ៉ាងសន្ធោបពីរុស្ស៊ីក៏ឲ្យតែនៅតែក្រាញតែនេះ ដើម្បីធ្វើចំណាការពីឲ្យបាននៅទីក្រុងបាក្មូតដ៏សំខាន់របស់ខ្លួនបារីចំពោះអធិបតីពរមីនេះដែរសូមជំរាបតបនេះសូមអគុណសូមគ្រប់លា